ដោយឡែកឯកឧត្តមបុរមស្នេហ៍ឧត្តមស្នេហ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជារកមេបញ្ជាការរងកងទ័ពជើងគោកនៅប្រតិភូនទី6ខែមករាឆ្នាំ2023នេះបានអញ្ជើញចាត់បិទវគ្គនៅក្នុងការប្រកួតកីឡាកងទ័ពជើងគោកខេមរៈភូមិន្ទចាំមេបញ្ជាការកងទ័ពជើងគោកនៅប្រតិភូនទី6ខែមករាឆ្នាំ2023នេះបានអញ្ជើញចាត់បិទវគ្គនៅក្នុងការប្រកួតកីឡាកងទ័ពជើងគោកខេមរៈភូមិន្ទចាំមេបញ្ជាការកងទ័ពជើងគោកនៅប្រតិភូនទី6ខែមករាឆ
បញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានអញ្ជើញជាអធិបតីនៅក្នុងពិធីបិទការប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទឆ្នាំ2023នៅសាលានីតិហ៊ានសកម្មនៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023នេះក្នុងឱកាសនោះឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានកោតសរសើរចំពោះសាលានីតិហ៊ានសកម្មនិងបណ្ដាស្ថាប័នកងឯកភាពដែលគូសហការដែលបានខិតខំព្យាយាមប្រឹងប្រែងថែរក្សាប្រពៃណីនិងទំនៀមទម្លាប់នៅក្នុងការរៀបចំការប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទរាប់ចាប់តាំងពីវគ្គនីតិហ៊ានសកម្មចំនួនទី1នៅក្នុងឆ្នាំ1996រហូតមានការចាប់អារម្មណ៍និងមានការទទួលស្គាល់ជាបន្តបន្ទាប់ដោយផ្ដើមពីការប្រកួតកម្រិតផ្ទៃក្នុងសាលារហូតមានការបើកទូលាយឲ្យបណ្ដាស្ថាប័នកងឯកភាពផ្សេងទៀតចូលរួមជាមួយចាប់ពីឆ្នាំ2000ហើយនៅក្នុងឆ្នាំ2017និង2018កន្លងទៅក៏ធ្លាប់ត្រូវបានរៀបចំនៅក្នុងកម្រិតថ្នាក់ជាតិដោយមានការចូលរួមពីមហាជនផងដែរឯកឧត្តមបន្តថាចំពោះការរៀបចំនៅក្នុងឆ្នាំ2023នេះដែលធ្វើឡើងបន្ទាប់ពីត្រូវអាខានរយៈពេល2ឆ្នាំដោយសារតែការរីត្បាតនៃជំងឺ COVID-19ឯកឧត្តមសំវិតម្លៃខ្ពស់ចំពោះជោគជ័យនៃដំណើររៀបចំការប្រកួតទាំងមូលទាំងលើទស្សនវិជ្ជាបច្ចេកទេសនិងទស្សនវិជ្ជានៃសមាជិកចូលរួមដោយនៅក្នុងឆ្នាំនេះផ្ទាល់មានការបញ្ជូនក្រុមកីឡាករមកចូលរួមប្រកួតចំនួនច្រើនជាងបណ្ដាឆ្នាំមុនៗរហូតដល់ប្រមាណ27ក្រុមមកពី17ស្ថាប័នកងឯកភាពព្រមជាមួយនឹងចំនួនកីឡាករកីឡាការិនីសរុបចំនួន270រូបជោគជ័យនេះគឺជាការចូលរួមចំណែកមួយយ៉ាងសំខាន់នៅក្នុងការពង្រឹងវិស័យកីឡានៅក្នុងជួរកងយុទ្ធពលខេមរៈភូមិន្ទនិងការលើកស្ទួយការអភិវឌ្ឍវិស័យកីឡានៅកម្ពុជាក៏ដូចជាការបង្ហាញនូវភាពរីកចម្រើនរបស់មាតុភូមិកម្ពុជានាពេលបច្ចុប្បន្ននៅក្នុងសម័យដែលជួរសន្តិភាពនិងអភិវឌ្ឍឯកឧត្តមឧត្តមសេនីយ៍ឯកបន្ថែមថាការប្រកួតនេះក៏ជាការផ្តល់ឱកាសឲ្យក្រុមកីឡាករកីឡាការិនីដែលមកពីបណ្ដាស្ថាប័នកងឯកភាពផ្សេងៗគ្នាបានជួបជុំគ្នាស្គាល់គ្នានិងស្វែងយល់ពីគ្នាដើម្បីរឹតចំណងមិត្តភាពសាមគ្គីភាពតាមរយៈការចូលរួមលេងកីឡាជាមួយគ្នារហូតក្លាយទៅជាបណ្ដាញទំនាក់ទំនងមួយដែលរួបរួមគ្នានៅក្នុងបរិយាកាសស្និទ្ធស្នាលចេះអត់ឱនអធ្យាស្រ័យនិងគោរពគ្នាទៅវិញទៅមកទោះក្នុងលក្ខណៈជាបុគ្គលិកជាក្រុមឬជាអង្គភាពក្តីព្រមជាមួយគ្នានេះសូមយោធិនទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ទៅលើការហ្វឹកហាត់ផ្នែកកាយសម្បទានិងកីឡាផ្សេងៗឲ្យបានជាប់ជាប្រចាំដើម្បីពង្រឹងស្មារតីសុខភាពនិងកាយសម្បទាសម្ដៅធានាឲ្យបាននូវសមត្ថភាពពេញលេញនៅក្នុងការបំពេញភារកិច្ចបម្រើជាតិមាតុភូមិនិងប្រជាជនឲ្យបានជោគជ័យជាមួយនោះឯកឧត្តមហ៊ុនម៉ាណែតក៏បានអបអរសាទរដល់ក្រុមកីឡាករកីឡាករិនីទាំងអស់មកពីបណ្ដាកងអង្គភាពនិងស្ថាប័ននានាចំណុះអគ្គបញ្ជាការដ្ឋានបញ្ជាការដ្ឋានកងទ័ពជើងគោកនិងបញ្ជាការដ្ឋានកងទ័ពជើងទឹកព្រមទាំងក្រសួងបរិស្ថានដែលបានចូលរួមនៅក្នុងពិធីប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទឆ្នាំ2023ដើម្បីអបអរសាទរខួបលើកទី44នៃទិវាជាតិជ័យជំនះ7មករាជាការរំលឹកទៅដល់កម្លាំងរួបរមសាមគ្គីរបស់អ្នកស្នេហាជាតិនៅក្នុងបុព្វហេតុប្រយុទ្ធវីរលំនិងសង្គ្រោះប្រជាជនកម្ពុជាឲ្យរួចផុតពីការកាប់សម្លាប់ដ៏សាហាវយង់ឃ្នងនៃរបបវាលពិឃាតប៉ុលពត